អរគុណជួបខ្ញុំបាទទេហើយណាគឺថាបងបាទយើងណាទៅកូនទីកូនតៃកូនមួយទីក្រប3ក្របបាទណាមួយក្របទៀតណានេះវាយវាហើយយើងលើកចំណោទៅខាងបាត់ហើយបេងណែជាមួយនឹងទីក្របទៀតកូនទីរបស់គេបាទទៅកាវាយបោកណាំចាក់ចោលអស់បោកណាំចាក់ចោលហើយយើងចាប់បានបោកណាំហើយទីទៀតយើងលាបថ្នាំតំណប់ពីលាបថ្នាំតំណប់ពីណែអ្នកទាំងអស់គ្នាត្រូវការបាញ់ថ្នាំឬក៏ជួសជុលគ្រឿងសង្ហារឹមចាស់ចាស់អីត្រូវការបោកថ្នាំ8អីបោកពណ៌បាញ់ថ្នាំពណ៌ឡើងវិញអាចតំណតំណមកលេខទូរស័ព្ទខ្ញុំបាននៅខាងក្រោមវីដេអូហ្នឹងអរគុណចំពោះការតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀត